ចង់មានពេលសាក់ថ្មជីវិតហើយក៏ចង់មានពេលពេចនិចបោះតង់ក៏បានឬមួយក៏យើងទៅអង្គុយញ៉ាំសាច់អាំងមើលទឹកជ្រោះស្ដាប់សំឡេងទឹកធ្លាក់អ្នកធ្វើជាមូលតែបន្តិចក៏ទៅដែរនេះចាំគេហៅយូរដែរបងប្អូនហើយមានតែសម្រាប់ចិត្តធ្វើញ៉ាំម្នាក់ឯងទៅទិញតែបន្លែស្រស់ៗពីផ្សារមកមានអីទៅពិបាកសិគោម្ដុំចឹងមកយកមកដល់យើងហាន់ខ្ទឹមបារាំងហើយនឹងម្ទេសផ្លោកយើងបេះវាមួយបន្ទាប់ជាពិសេសពេលក្តៅទេបងប្អូនយើងប្រឡេះមកសន្ទាប់ឲ្យស្អាតចឹងហើយយកទៅប្រឡាក់គ្រឿងនិយាយថាឡងអាំងទៅឡងឆ្ងាញ់ហ្មងណាសិគោក៏អញ្ចឹងដែរបានសាច់លាយខ្លាញ់ចេះយកមកអាំងបានអែមខ្លាញ់វាស្រក់តក់ទៅលើខ្ជុងអូនិយាយថាឈ្ងុយយើងអាំងនៅចក្រានខ្ជុងបានជាមួយនឹងអាកាសធាតុបែបហ្នឹងវាស្រស់ស្រាយមែនតើហាន់វារៀងក្រាស់បន្តិចចឹងមកបងប្អូនសិគោរបស់យើងអត់សូវជាផុយមែនទេតែលួចទឹកជ្រលក់បន្តិចនេះមកនឹងផុយលឿនទឹកជ្រលក់ម្ទេសរបស់យើងធ្វើងាមុនហ្នឹងមិនថាតែយើងយកទៅជ្រលក់សាច់អាំងបានទេយើងយកមកធ្វើជាទឹកសោសសម្រាប់ប្រឡាក់ក៏បានដែរទឹកប្រឡាក់សាច់បន្តិចប្រេងឆាបន្តិចច្បល់ឲ្យសព្វសាច់មកតែប៉ុណ្្នឹងហើយងាយស្រួលតែម្ដងចង់តែញ៉ាំនៅណាក៏បានដែរឲ្យតែមានគ្រឿងក្រៅទាំងអស់នេះមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនរសជាតិឆ្ងាញ់លំដាប់ហាងតែម្ដងទឹកប្រឡាក់ដែលនៅសល់កុំចោលយើងយកសាច់គោមកប្រឡាក់បន្ថែមពីលើហ្នឹងទឹកប្រឡាក់សាច់របស់យើងរសជាតិធ្ងន់បងប្អូនទិញទៅចំណេញយើងប្រឡាក់សាច់បានច្រើនគីឡូបើប្រឡាក់សាច់អាំងញ៉ាំលេងចេះសាច់គោកន្លះគីឡូយើងដាក់ទឹកកន្លះស្ព្រាបាយទៅបានហើយយករសជាតិរៀងស្រាលព្រោះថាយើងនៅញ៉ាំជាមួយនឹងទឹកជ្រលក់ទៀតដូចសាច់របស់យើងនេះរៀងស្វិតអញ្ចឹងយើងលាយទឹកជ្រលក់បន្តិចអាប់ទុកតែ5នាទីវាកាត់សាច់គោផុយល្អហើយទឹកប្រឡាក់សាច់របស់យើងជំនួយឲ្យសាច់តុនផុយពេលដែលអាំងទៅពណ៌ឡើងឲ្យលើបឡងស្អាតមែនតើប្រឡាក់បាននឹងសាច់គ្រប់ប្រភេទហើយយើងចង់យកទឹកប្រឡាក់សាច់ហ្នឹងទៅឆាម្ហូបក៏បានដែរឆាបានជាមួយនឹងសាច់គ្រប់ប្រភេទដូចយើងទៅណាទៅណីឆ្ងាយចង់ញ៉ាំសាច់អាំងឬមួយក៏ចង់ធ្វើម្ហូបអីចឹងបងប្អូនមានតែទឹកប្រឡាក់សាច់ទៅមានតែគ្រឿងក្រៅទាំងអស់នឹងយកទៅតាមខ្លួនណាគឺចំណេញពេលវេលាហើយបានរសជាតិឆ្ងាញ់ងាយស្រួលចង់ធ្វើសាច់អាំងទឹកកាពិឬមួយក៏គោឡើងភ្នំឬមួយក៏សាច់គោអាំងទឹកប្រហុកបានយ៉ាងងាយស្រួលសាច់គោរបស់យើងពណ៌ឡើងស្អាតមែនតើចំណែកឯគ្រឿងសមុទ្រយើងគ្រាន់តែស្រោចទឹកប្រឡាក់សាច់ពីលើហ្នឹងទៅបានហើយមិនចាំច្បល់ក៏បានដែរទឹកជ្រលក់របស់យើងថ្ងៃនេះមាន3មុខដោយសារតែសាច់គោរបស់យើងហាន់រៀងប្រទេសរៀងក្រាស់ដែរបងប្អូនដល់ពេលអញ្ចឹងយើងចង់ដាក់លាយជាមួយនឹងទឹកប្រហុកក៏ត្រូវគ្នាទឹកប្រហុកនិងទឹកកាពិឆ្អិនទាំងអស់បងប្អូនអាចពិសាបានដោយទំនុកចិត្តហ្មងនេះចាក់មកទឹកឡងខាប់ល្អមែនតើហើយពណ៌ក្រហមស្អាតណាយើងបន្ថែមតែគល់សក្រីខ្ទឹមសក៏ច្រាមជាមួយនឹងម្ទេសហើយគូឆ្មាទៅភ្លក់រសជាតិជូរតាមការចូលចិត្តក្លិនឈ្ងុយខ្លាំងសម្រាប់ទឹកប្រហុកនេះយើងអាចយកទៅបុកល្ហុងក៏បានធ្វើភ្លាធ្វើញ៉ាំធ្វើជាទឹកជ្រលក់ប្រហុកមានដល់330មីលីលីត្រនិង500មីលីលីត្រគ្រឿងដែលខ្ញុំលក់ទាំងអស់មាន7មុខបងប្អូនចង់យកមួយណាក៏បានដែរឬមួយក៏យកជាឈុតសាច់អាំងនឹងហ្មងក៏បានបងប្អូនទៅដល់ណាក៏ដឹកឲ្យបានដែរមើលទឹកកាពិរបស់យើងវិញរសជាតិប្រហាក់ប្រហែលនឹងទឹកប្រហុកខុសតែក្លិនកាពិហើយនឹងក្លិនប្រហុកបើយើងយកមកធ្វើជាទឹកជ្រលក់គ្រាន់តែថែមតាហ៊ូជាមួយនឹងទឹកដោះគោស្ខាប់ខ្ទឹមសក៏ច្រាមនិងម្ទេសហឹរថែមគូឆ្មាពី3ចំណិតនិយាយទៅជូរតាមការចូលចិត្តតែមានគ្រឿងទេសទាំងអស់នៅផ្ទះសម្រួលការងារបងប្អូនបានច្រើនមែនតើបើថាអាសាមានកម្មវិធីទៀតណាដឹងតែត្រូវហ្មងតាហ៊ូយើងញិចវាបែកតិចចឹងទៅក្លិនឡងឈ្ងុយល្អមែនតើអត់ឆ្អាបទេបងប្អូនគ្រឿងក្រៅទាំងអស់ហ្នឹងធ្វើចេញរាល់ថ្ងៃអត់មានបានសល់ទុកញ៉ាំខ្លួនឯងហ្មងទេបងប្អូនណានិយាយទៅដាក់អស់ទឹកជ្រលក់ម្ទេសរបស់យើងគឺប្រើគុយខ្វិចសម្រាប់បងប្អូនដែលតមទឹកខ្មែរក៏អាចញ៉ាំបានដែរហើយបើនិយាយពីម្ទេសឆានេះវិញឃើញគ្រប់កន្លែងទឹកជ្រលក់របស់យើងគ្រាន់តែថែមសណ្តែកដីពីលើនឹងបន្តិចចង់ជ្រលក់សាច់គោអាំងក្បាលជ្រូកអាំងពោះជ្រូកស្ងោរឬមួយក៏ធ្វើជាទឹកប្រហុកពោះកក៏បានដែរងាយមែនតើបងប្អូនមានតែចក្រានខ្ជុងនេះមកចង់លើកតាណាក៏បានដែរស្រាលប៉ោងហ្នឹងហើយនៅពេលដែលអាំងទៅវាភាយកម្ដៅមកក្រៅទេវិចតែខ្ជុងវិចតែចក្រានវិចតែស្ទះអាំងប៉ុណ្ណឹងទៅយកទៅអាំងដល់ផ្ទះទៅអិនក៏បានដែរឃើញចឹងទៅញ៉ាំនៅហាងអស់ច្រើនណាស់ហត់បានសប្បាយដូចយើងអង្គុយអាំងញ៉ាំម្នាក់ឯងចេះទេមើលណែបងប្អូនបកមកក្លិនឡើងឈ្ងុយហើយខ្ញុំក៏ជាអ្នកលក់សាច់អាំងដែរគ្រឿងទេសទាំងអស់នេះខ្ញុំដាក់ប្រើនៅក្នុងកន្លែងខ្ញុំដែរបងប្អូនយកពីនេះទៅបងប្អូនដូចញ៉ាំនៅកន្លែងខ្ញុំអញ្ចឹងមកមើលបន្លែរបស់យើងប្រឡាក់គ្រឿងមិញលាយប្រេងបន្តិចបងប្អូនដោយសារតាយើងអាំងនឹងខ្ជូងអញ្ចឹងអត់មានបានប្រឡាក់ប៊ឺលាបនៅលើហ្នឹងទៀតទេអញ្ចឹងយើងអាំងបន្លែផ្ទាល់ជាមួយនឹងប្រេងតែម្ដងឆាថែមក៏បានដោយសារតែសាច់គោរបស់យើងវាលាយខ្លាញ់ស្រាប់ពេលដែលយើងប្រឡាក់ប្រេងឆាជាមួយនឹងបន្លែអញ្ចឹងទៅពេលដែលវាត្រូវខ្ជុំមកយកវាថាក្លិនរត់ទៅឈ្ងុយជុំគ្នាមិនដឹងធ្វើអីញ៉ាំបងប្អូននេះដាក់តាសាច់គោអញ្ចឹងទៅហើយនិយាយទៅវាអត់មានអីហត់ទេគ្រាន់តែថាយើងហាន់សាច់គោហាន់តែបន្លែលាងឲ្យស្អាតអញ្ចឹងទៅប្រឡាក់គ្រឿងយកមកហើយបានទឹកជ្រលក់រហូតដល់3រសជាតិទៀតបើថាចង់ញ៉ាំលាយយើងអាចដួសទឹកកាពិលាយជាមួយនឹងទឹកជ្រលក់ម្ទេសក៏បានដែរខ្ញុំចូលចិត្តញ៉ាំលាយអញ្ចឹងឆ្ងាញ់ណាសាច់គោរបស់យើងពណ៌ឡើងអាឡងខ្លាញ់វាស្រក់ទៅលើខ្ជុំភីក្លិនមកឡើងឈ្ងុយជ្រលក់ទឹកកាពិចឹងទៅអើយអែមក្លិនឡើងឈ្ងុយបើមើលពណ៌វិញឡើងក្រហមលើបឡងស្អាតជ្រលក់ជាមួយទឹកកាពិចេះមកឡើងតំណងទាំងសាច់គោបកាមឹកជាពិសេសគឺបន្លែដែលយើងបានប្រឡាក់គ្រឿងបងប្អូនដាក់ជ្រលក់ជាមួយនឹងទឹកកាពិទៅត្រូវគ្នាខ្លាំងណាមួយមុខហ្នឹងញ៉ាំអត់មានដឹងឆ្អែតទេដាក់អស់បើថាបានជុំគ្នាច្រើនទៀតអាំងញ៉ាំគ្មានតន់ទេបងប្អូនមឹកយើងលាងឲ្យស្អាតដាក់អាំងឈ្ងុយជ្រលក់ជាមួយទឹកកាពិទៅញ៉ាំទាំងក្តៅ
ជាតិហ្មងអរគុណចាបងប្អូនជួបគ្នាវីដេអូក្រោយទៀតសម្រាប់ព័ត៌មានបន្ថែមបងប្អូនចាំឆាតចូល page ខុនគីមហៃក៏បាន page ប៉ៅប៉ៅក៏បានដែរ